ស់ថ្លាន់មួយក្បាលមានតម្លៃចាប់ពី40ដុល្លាររហូតទៅដល់3200ដុល្លារមនុស្សផ្ដើមនិយមយកពស់ថ្លាន់ធ្វើទៅជាសត្វចិញ្ចឹមខណៈពស់ថ្លាន់មានពណ៌ច្រើនជាង10000ពណ៌តែមិនសូវមានអ្នកបង្កាត់បានជោគជ័យរាប់លាននៃស្នាមញញឹមតុនដូចមាត់អូននៅក្នុងវីដេអូនេះខ្ញុំនាំបងប្អូនទៅស្គាល់កសិដ្ឋានបងកាត់ពស់ថ្លាន់ឲ្យចេញជាពណ៌ផ្សេងផ្សេងបើតាមបទពិសោធន៍របស់គាត់គាត់បាននិយាយថាពស់ថ្លាន់វាមានរហូតទៅដល់ច្រើនជាង10000ពណ៌ទៅតាមសែនរបស់វាមួយមួយអញ្ចឹងការបង្កាត់របស់គាត់ដើម្បីទទួលបានពស់ថ្លាន់ដែលមានពណ៌ប្លែកពីគេពស់ថ្លាន់ដែលមានពណ៌ស្អាតជាតម្រូវការរបស់ទីផ្សារគឺគាត់ត្រូវចំណាយពេលយូរមែនទែនបងប្អូនបងប្អូនបានឃើញនៅក្នុងវីដេអូនេះគាត់គឺជាម្ចាស់កសិដ្ឋានឬជាម្ចាស់ហាងលក់ពស់ថ្លាន់មកកន្លែងនៅក្នុងផ្សារចតុចក្រនៅឯទីក្រុងបាងកកប្រទេសថៃគាត់បាននិយាយថាផ្ដើមចេញពីអ្នកលក់សត្វចិញ្ចឹមដូចជាត្រីក្រឹមពស់ឬក៏ដំណើរអីផ្សេងផ្សេងក្នុងកំឡុងឆ្នាំ2010គឺគាត់បានចាប់អារម្មណ៍ឃើញពស់ថ្លាន់នេះគឺជាប្រភេទសត្វមួយដែលមិនសូវជាមានអ្នកប្រកាត់ពូជលក់ច្រើនទេកាលពីមុនគឺថៃបាននាំចូលពីបណ្ដាប្រទេសផ្សេងផ្សេងយកមកលក់បងប្អូនដែលបានទៅលេងផ្សារចតុចក្រប្រហែលជាឃើញហើយគឺគេមានម្ដុំហ្នឹងគឺគេលក់តែប្រភេទសត្វចិញ្ចឹមទាំងអស់ឬមានឃើញមានពស់មានដើកមានសត្វផ្សេងផ្សេងជាច្រើនទៀតប៉ុន្តែចន្លោះប្រហោងតែសត្វពស់មួយគឺអត់សូវមានអ្នកប្រកាត់លក់នៅក្នុងស្រុកទេអញ្ចឹងគាត់ក៏បានឆក់យកឱកាសនេះគាត់ក៏ព្យាយាមស្រាវជ្រាវបន្ថែមពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនៅក្នុងការបង្កាត់ចំណាយពេលធ្វើការស្រាវជ្រាវអស់រយៈពេលជាង1ឆ្នាំគាត់បានរកឃើញថាវាមិនមានភាពងាយស្រួលនៅក្នុងការប្រកាត់ពស់ថ្លាន់ទេហើយកាន់តែពិបាកនឹងគឺបញ្ជាឲ្យវាចេញពណ៌ទៅតាមអ្វីដែលយើងចង់បាននឹងឯងពីព្រោះវាមានរហូតទៅដល់ជាង10000សែនឬក៏ពណ៌ផ្សេងៗគ្នាអញ្ចឹងបើសិនមកយើងចង់ឲ្យវាចេញពណ៌លឿងយើងអត់ដឹងថាគួរយកប្រភេទពូជណាទៅផ្សំជាមួយប្រភេទពូជណាដើម្បីវាចេញមកពណ៌លឿងទេអញ្ចឹងហើយត្រូវឲ្យគាត់នឹងចំណាយពេលរហូតទៅដល់ជាង10ឆ្នាំបងប្អូនដែលគាត់អាចទទួលបានជោគជ័យបើសិនមកគាត់ចង់ឲ្យវាចេញពណ៌សគឺវាត្រូវតែចេញពណ៌សប៉ុន្តែវាអត់ 100% ទេគាត់ថាបានត្រឹមតែ 80% ទេវាអត់បានដូចអ្វីដែលគាត់រំពឹងទុកទាំងស្រុងទេហើយតែគាត់ក៏បានបញ្ជាក់ដែរថាត្បិតថាលទ្ធផលដែលគាត់ទទួលបានត្រឹមតែ 80% ក៏ពិតមែនតែគាត់សប្បាយចិត្តហើយគាត់មិនដែរនឹកស្មានទេថាពស់ថ្លាន់នៅក្នុងហាងរបស់គាត់ឬក្នុងកសិដ្ឋានរបស់គាត់អាចលក់បាននៅក្នុងតម្លៃរហូតដល់10000បាតបងប្អូនបើសិន20000បាតហ្នឹងបើសិនយើងគិតជាលុយដុល្លារគឺខ្ទង់3000ជាងដុល្លារដែរហើយក៏មានតម្លៃថោកដែរវាមិនមែនថ្លៃទាំងអស់ទេវាមានតាមកម្រិតរបស់វាបើសិនណាពណ៌អត់សូវស្អាតឬក៏មានទំហំតូចហ្នឹងគឺគាត់លក់តម្លៃផ្សេងទៅដោយនៅក្នុងហាងរបស់គាត់ពស់ថ្លាន់ទាំងអស់ហ្នឹងដែលគេតែងតែនិយមយកវាធ្វើទៅជាសត្វចិញ្ចឹមហ្នឹងគឺមានតម្លៃក្នុងមួយក្បាលចាប់ពី1800បាតបើសិនបើយើងគិតជាលុយដុល្លារគឺខ្ទង់40ដុល្លារជាងតែ50ដុល្លារដែរអញ្ចឹងវាមានតម្លៃចាប់ពីហ្នឹងហើយទាបជាងគេគឺ40ដុល្លារក្នុងមួយក្បាលហើយគាត់បាននិយាយថារឿងរ៉ាវពីក្រោយនៃការលក់តម្លៃថ្លៃរបស់ពស់ថ្លាន់នេះមិនមែនថាអត់មានប្រជាជនថៃឬក៏អតិជនរបស់គាត់រិះគន់ទេប៉ុន្តែគាត់ចង់ឲ្យដឹងថាតម្រាំតែបានពស់ថ្លាន់មួយក្បាលមួយក្បាលមិនថាតម្លៃថោកឬតម្លៃថ្លៃទេគឺវាពិបាកមែនតើតាមរយៈបទពិសោធន៍ជាង10ឆ្នាំរបស់គាត់គាត់នៅតែភ្លាត់ស្នៀតពីព្រោះថាត្រូវការចាំពេលយូរមិនមែនថាយើងចង់បានភ្លាមទៅបានភ្លាមដល់ចំណាយពេលទៅដល់2-3ខែទេគឺអត់ទេដើម្បីឲ្យព
ពស់ថ្លាន់ទាំងអស់ហ្នឹងវាផលិតនៅកូនឬក៏យើងអាចបកាត់ពូជកូនលក់បន្តទៀតណាបងប្អូនមិនមែនចំណាយពេលតិចទេគឺត្រូវចាំមេបាហ្នឹងគឺវាមានអាយុរហូតទៅដល់2ឆ្នាំហើយទម្ងន់របស់វាត្រូវតែចាប់ពី2គីឡូឡើងទៅអាហ្នឹងសម្រាប់ពស់ថ្លាន់ញីហើយសម្រាប់ពស់ថ្លាន់ឈ្មោលគឺមានអាយុចាប់ពី1ឆ្នាំឡើងទៅហើយគីឡូរបស់វាគឺចាប់ពី1គីឡូឡើងទៅដែរអញ្ចឹងបងប្អូនសាកគិតមើល2ឆ្នាំមិនមែនតិចណាយើងត្រូវចាំអមេទាំងអស់ហ្នឹងហើយវាមានអាយុចាប់ពី2ឆ្នាំទៅទើបយើងយកវាទៅបកាត់ពូជហើយការបកាត់ពូជទៀតសោទៅដាក់នៅក្នុងប្រអប់ដែលមានទឹកសើមទៀតដាក់នៅក្នុងប្រអប់ហ្នឹងគឺគេយកមេពស់ថ្លាន់ដែលជាពស់ថ្លាន់ញីហ្នឹងចំនួន1ក្បាលដាក់នៅក្នុងប្រអប់ហ្នឹងគឺដាក់ពស់ថ្លាន់ឈ្មោលចំនួន2ក្បាលចូលទៅហើយឲ្យពួកវាធ្វើការបង្កាត់ពូជទៅតាមធម្មជាតិបន្ទាប់ពីពួកវាបកាត់ពូជហើយគាត់បានប្រាប់ដែរថាវាអត់ដូចសត្វផ្សេងទេហើយមួយវិញទៀតការបកាត់ពូជពេលខ្លះត្រូវចំណាយពេល2ទៅ3ដងទៅវាពស់ថ្លាន់ញីហ្នឹងវាចាប់ផ្ដើមទងន់ឬក៏ចាប់ផ្ដើមមានថាវាមានកូនចាប់ផ្ដើមកកើតកូនហើយអញ្ចឹងវាមិនមែនថាបកាត់ម្ដងហើយទទួលបានជោគជ័យអីភ្លាមទេអញ្ចឹងការបកាត់ពូជហ្នឹងអាចពេលខ្លះ2ទៅ3ដងទៀតអញ្ចឹងប្រសិនបើត្រូវការពេល2ទៅ3ដងពេលវេលាវាកាន់តែយូរទៅទៀតហើយហើយនៅពេលដែលពស់ថ្លាន់ញីវាចាប់ផ្ដើមមានកូនមានថាវាចាប់ផ្ដើមផើមគឺវាចំណាយពេលខ្លីទេត្រឹមតែ2ខែឬក៏60ថ្ងៃគឺវាចាប់ផ្ដើមញាស់ហើយក៏ប៉ុន្តែអត្រាដែលវាឲ្យកូនមកអត់ច្រើនទេចន្លោះតែពី2ក្បាល3ក្បាលទៅ8ក្បាលច្រើនបំផុតហើយនៅពេលដែលបានកូនមកទៀតសោតចំនួនទាំងអស់ហ្នឹងគឺវាអត់អាចរស់រានបានទាំងអស់ទេអត្រាដែលវារស់រានហ្នឹងគឺច្រើនបំផុតត្រឹមតែ 50% ទេបងប្អូនមានន័យថាប្រសិនបើវាឲ្យពងមក3គ្រាប់អញ្ចឹងវាអាចនៅសល់តែ1ឬក៏2អញ្ចឹងទៅតែបើបានដល់8វាអាចនៅសល់ឲ្យ4អញ្ចឹងទៅហើយនៅពេលដែលកំឡុងពេល2ខែហ្នឹងម្ចាស់កសិដ្ឋានក៏ត្រូវតែខ្លំមើលថែសាពស់ថ្លាន់ញីនឹងខ្លាំងមែនទែនពីព្រោះថាកាលណាតើវាញាស់ចេញជាកូនហើយគឺត្រូវតែប្របែកកូនហ្នឹងចេញពីមេរបស់វាភ្លាមៗហើយយកវាមកបំពួនរហូតដល់អាយុ2ខែអីទើបអាចលក់ចេញបានហើយជាទូទៅគឺគាត់អត់លក់នៅក្នុងអាយុហ្នឹងទេព្រោះអ្នកទិញទៅអាចថាពិបាកនៅក្នុងការចិញ្ចឹមអញ្ចឹងអាចទុករហូតដល់5ខែឬ6ខែទើបគាត់លក់ចេញប៉ុន្តែជាទូទៅនៅក្នុងកសិដ្ឋានរបស់គាត់ទុយហ្នឹងលក់អត់សូវដាច់ទេមានន័យថាអ្នកដែលមកទិញពីគាត់គឺគេទិញយកធំៗដែលមានអាយុចាប់ពី2ឆ្នាំឡើងទៅអញ្ចឹងបងប្អូនសម័យមើលគាត់ត្រូវចំណាយពេលចិញ្ចឹមរហូតដល់2ឆ្នាំទើបគាត់អាចលក់បានអញ្ចឹងតម្លៃក៏វាទៅតាមនឹងដែរអាចថាខ្ទង់1000ជាង2000ឬក៏3000ហ្នឹងវាអាចថាសមទៅនឹងតម្លៃហើយទី1គឺពណ៌នៃពស់ថ្លាន់ដែលគាត់ចិញ្ចឹមបានគាត់បកាត់បានស្អាតហើយទី2វាមានសុខភាពល្អហើយទី3ទំហំរបស់វាក៏ធំទៅតាមតម្រូវការអ្នកទិញចង់បានដែរអញ្ចឹងទាំងនេះហើយគឺជាដើមចមដែលធ្វើឲ្យពស់ថ្លាន់ដែលជាសត្វចិញ្ចឹមនៅក្នុងប្រទេសថៃបច្ចុប្បន្នហ្នឹងមានតម្លៃថ្លៃចាប់ពី40រហូតដល់ជាង3000ដុល្លារតែយ៉ាងណាមិញនៅក្នុងប្រទេសថៃគឺគេបានកំណត់សម្គាល់ដែរថាបើថាពស់ថ្លាន់ថ្លៃតែអ្នកដែលបង្កាត់ពូជនៅក្នុងប្រទេសថៃហ្នឹងគឺមានតិចមែនតើពីព្រោះថាពាក់ព័ន្ធជាមួយនឹងដំណើរការនៃការបង្កាត់ពូជហ្នឹងគឺវាស្មុគស្មាញច្រើនតើអ្នកស៊ូណាទើបអាចផលិតនៅពស់ថ្លាន់ដែលមានពណ៌ស្អាតហើយមានគុណភាពខ្ពស់លក់នៅក្នុងទីផ្សារចាអរគុណ